ដើមកំណើតរបស់ខ្ញុំគឺខ្ញុំចាប់ផ្ដើមពីអ្នកធ្វើ김치김치ហ្នឹងវាមកពីពាក្យ King of 김치តែ김치ហ្នឹងអឺដំបូងយើងដាក់김치ដល់ពេលយើងមានកូនតើយើងធ្វើជាឪពុកគេទៅយើងក៏យកយើងបង្កើត slang word បង្កើតអឺ modan download ឯងនៅក្នុងបទចម្រៀងអីចឹងចេញមកថា Daddy G ថាយើងមានយើងជាឪពុកគេហ្នឹងចាអញ្ចឹងបើពាក់ព័ន្ធជាមួយនឹងឈ្មោះរបស់បង King T គឺបានដឹងហើយថាដើមកំណើតនៃឈ្មោះរបស់បងគឺដោយសារបងជាចិត្តញ៉ាំ김치ថាគេហ្មង No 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 មែនតើឯងអឺខ្ញុំចូលចិត្តញ៉ាំប៉ុន្តែដើមកំណើតរបស់ខ្ញុំគឺខ្ញុំចាប់ដើមពីអឺអ្នកធ្វើ김치អ្នកធ្វើ김치តែម្ដងចាអញ្ចឹងក៏ដាក់ King T មិនមែនដាក់김치ហ្មងគេអត់ដាក់ King T ហ្នឹងវាមកពីពាក្យ King of kimchi ah ចតែ after night មកគេចុះឥឡូវនេះមកដល់សប្តាហ៍នេះគេមិនសូវហៅបងថា kimchi ទេគេហៅថា daddy chi ចុះ daddy chi ដើមកំណើតមកពីខាងណាវិញបានថា daddy chi daddy chi ហ្នឹងអឺដំបូងយើងដាក់ kimchi ដល់ពេលយើងមានកូនទៅយើងធ្វើជាឪពុកគេទៅយើងក៏យើងបង្កើត slang word បង្កើតឈ្មោះដែល announce ខ្លួនឯងនៅក្នុងបទចម្រៀងអីយ៉ាងចេះមកហៅថា daddy chi គេថាយើងមានយើងជាឪពុកគេហ្នឹងចា